អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីសង្សានាយជើមប្រមានពេជ្រថៃបើនិយាយថាអាអូនក្បាលខូចកុំខូចខ្លាំងដោយបងប្រុសប្រយ័ត្ន៣ក្បាលដែរបន្ទាប់ពីតារាចម្រៀងវ័យក្មេងសុកមេសាហើយនាយជើមបានទទួលរងនៅការជាប់ប្រក័ណ្ឌឆាតញ៉ៃនិងណាត់សង្សាគេដេកផ្ទះសំណាក់ហើយត្រូវគេវាយបែកក្បាលដេក5ថ្នេរនៅខេត្តប៉ៃលិនកាលពីថ្ងៃទី18ខែធ្នូ2019រួចមកមុននេះទាំងសង្សាចាស់និងសង្សាថ្មីរបស់នាយជើមសុទ្ធតែជាស្រីស្អាតបានផ្ញើសម្ដីផ្ដល់ជាកម្លាំងចិត្តដល់អតីតតារាកំ plaign ក្នុងក្រុមនាយពេកមីរូបនេះដោយមិនប្រកាន់ចម្ពោះចរិតព្រាននារីរបស់នាយជើមឡើយជាពិសេសសង្សាថ្មីរបស់នាយជើមគឺស្រីស្អាតគៀតបេឡាហៅអ៊ុនហ្វានៅតែបន្តចំណងស្នេហ៍ជាមួយនាយជើមដដែលជាក់ស្ដែងថ្មីថ្មីនេះពួកគេបានជួបគ្នាហើយថែមទាំងបានបង្ហាញរូបថតគៀកកិនចិត្តស្និទ្ធនឹងគ្នាតាមគណនីបណ្ដាញសង្គម Facebook រហូតមានមិត្តភ័ក្ដិអ្នកសិល្បៈជាច្រើនបានបញ្ចេញយោបល់អបអរសាទរពួកគេផងដែរជាការកត់សម្គាល់ក្នុងចំណោមអ្នកបញ្ចេញយោបល់ទាំងនោះក៏មានតារាហងមាសដែលជាម្ចាស់ជ័យលភីប្រឡងចម្រៀងកុមារ The Voice Kid Cambodia រដូវកាលទី1ពេជ្រថៃផងដែរហើយជាការឆ្លើយតបកញ្ញាគៀតបេឡាហៅអូនហ្វាបានប្រមាណតារាចម្រៀងតូចពេជ្រថៃថាកុំក្បាលខូចខ្លាំងដោយសង្សារនាងប្រយ័ត្ន៣ក្បាលដែរដែលការប្រមាណនេះត្រូវបានគេឃើញថាអូនហ្វាប្រមាណពេជ្រថៃតែដូចជាតបក្បាលនៃជើមមួយក្រញ៉ោដូច្នោះដែរនៅថ្ងៃទី30ខែធ្នូឆ្នាំ2019តារាសម្ដែងនិងបង្ហាញម៉ូដកញ្ញាគៀតបេឡាហៅអ៊ុនហ្វាដែលជាអ្នកសិល្បៈទូទៅស្គាល់ច្បាស់ថាគឺជាសង្សារថ្មីរបស់នៃជើមបានបង្ហោះរូបភាពគៀកកិនស្និទ្ធស្នាលជាមួយនឹងនៃជើមមួយសញ្ញាជាមួយនឹងសម្ដែងក្នុងគណនី Facebook របស់នាងថាជួបអាយដលចៃដុនសុំថតមួយលេងបន្ទាប់ពីបានឃើញរូបភាពនិងសម្ដីរបស់កញ្ញាគៀតបៃឡាខាងលើមានមិត្តភក្តិជាអ្នកសិល្បៈជាច្រើនបានខមមិនអបអរសាទរចំពោះចំណងស្នេហារបស់តារាវ័យក្មេងមួយគូនេះដែលមិនប្រេះស្រាំទោះបីជាបែកធ្លាយនៅរឿងអាស្រូវរបស់នាងជើមរឿងឆាតញ៉ៃសង្សារគេនោះទេក្នុងនោះពេជ្រថៃបានសរសេរខមមិនថាចៃដុនផ្អែមលើទឹកឃ្មុំទៀតឡងឆ្លើយតបចំពោះខមមិនរបស់ពេជ្រថៃកញ្ញាគៀតបៃឡាបានសរសេរថាអាអូនក្បាលខូចតែកុំខូចខ្លាំងដោយបងប្រុសពេកប្រយ័ត្ន៣ក្បាលដែរចាបន្ទាប់ពីឃើញរូបភាពស្វីតមួយសន្លឹករបស់បេឡាជាមួយនឹងនាយជើមស្រាប់តែពេជ្រថៃក៏បានចូលខមមិននៅពាក្យមួយឃ្លាហើយអូនហ្វាដែលជាសង្សារនាយជើមនោះក៏បានឆ្លើយតបហាក់បីដូចជាតបក្បាលនាយជើមមួយក្រញ៉អញ្ចឹងចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា